បាទសួស្តីបងប្អូននេះចង់ឲ្យបងប្អូនមើលនេះគឺប្រភេទបន្លែដែលស្លោកដែលស្វិតទៅហើយហើយគេជ្រលក់ទឹកគីមីក្នុងរយៈពេលតែប្រហែលជាពីមក20ទៅ30វិនាទីឬក៏40វិនាទីបន្លែនឹងអាចនឹងស្រស់ស្រស់មកវិញហ្នឹងហើយស្រស់ហ្មងគឺថាវាឡើងអាបន្លែដែលទៅទឹកជាតិគីមីហ្នឹងគឺស្លឹករបស់វាហ្នឹងគឺរស់រវើកមកវិញមកអត់យើងឃើញជាក់ស្ដែងហ្មងហ្នឹងហើយគឺនេះនេះបន្លែប្រភេទដំបូងឡើយគឺវាស្វិតអស់វាស្វិតអស់ហើយដល់ពេលជ្រលក់ទឹកគីមីនឹងហើយគឺវាឡើងស្រស់មកមកបងប្អូនអញ្ចឹងបន្លែនាំចូលពីស្រុកយួនសូម្បីតែយួនគ្នាឯងគេក៏គេដើរចាប់អាប្រភេទនឹងដែរអញ្ចឹងគេមិនចង់ឲ្យមានទេតែឈ្នួលឈ្មួញមួយចំនួនវាអត់អត់ខ្លាចទេអត់ខ្លាចការងាប់របស់ប្រជាជនយើងក៏អីទេគឺវានាំវាបាញ់អាទឹកគីមីនឹងឲ្យវានាំចូលស្រុកខ្មែរមកគឺបន្លែសសទាំងអស់ហើយពេលដែលយើងញ៉ាំចូលទៅគឺវាប៉ះពាល់សុខភាពខ្លាំងមែនទែនពីព្រោះជាតិគីមីនេះគឺជាជាតិគីមីបំផ្លាញសុខភាពខ្លាំងមែនទែនយើងញ៉ាំចូលទៅអាចក្លាយទៅជាមហារីកឬជំងឺអីផ្សេងផ្សេងដែលយើងមិនអាចស្មានបានណាឥឡូវវាស្វិតបងប្អូនមើលបន្លែហ្នឹងស្វិតចឹងហើយចាំមើលវាជ្រលក់មួយផ្លេតពេលវាធាត់ឲ្យដល់គឺអាបន្លែហ្នឹងស្លឹកស្លឹកបន្លែហ្នឹងគឺវាចាប់ផ្ដើមរីកឡើងរីកឡើងបងប្អូនឃើញទេនេះឃើញទេឃើញវារីកទេឃើញទេទៅជាតិគីមីភ្លាមគឺវារីកឡើងហ៎វារីកឡើងស្អាតចេះទុកទៅប្រហែលឃើញទេនេះមិញមិញបន្លែអស់ទាំងហ្នឹងគឺវាស្វិតអញ្ចឹងដល់ពេលវាវាយកទៅជ្រលក់អាទឹកហ្នឹងទឹកគីមីហ្នឹងគឺវាធ្វើឲ្យបន្លែហ្នឹងស្អាតខៀវខៀវពឹកហ្មងឃើញទេឃើញវារីកចឹងបងប្អូនឃើញទេអូយសាហាវមែនទែនហើយចុះយើងយើងញ៉ាំចូលនៅក្នុងខ្លួនហ្នឹងក៏វាប៉ះពាល់សុខភាពយ៉ាងណាទៅបងប្អូនអើយខ្មែរយើងបើអាចជៀសបានជៀសទៅបន្លែមកពីស្រុកយួនគឺកុំហូបឲ្យសោះព្រោះការនាំចូលពីស្រុកយួនមកគឺខ្ញុំថាប្រហែលជា70 80 90%ដែលគេទៅបាញ់អាថ្នាំគីមីហ្នឹងដើម្បីនាំចូលមកមកឲ្យវាស្រស់ពីព្រោះនាំចូលពីស្រុកយួនមកដល់យើងបន្លែវាមិនអាចស្រស់បានទុកមួយថ្ងៃពីរថ្ងៃស្រស់អញ្ចឹងទេបន្លែបន្លែនេះយ៉ាងហោ